ជាមួយនឹងខ្ញុំម្ដងទៀតហើយចាប់ថាថ្ងៃនេះដែរខ្ញុំមកនិយាយពីប្រវត្តិនៃស្ពានគីសូណាបងប្អូនខ្លះទៀតក៏ដឹងហើយបងប្អូនខ្លះទៀតក៏ដឹងអញ្ចឹងវាខ្ញុំមកនិយាយពីប្រវត្តិនៃស្ពានគីសូណាស្ពានគីសូណាគឺជាស្ពានមួយឆ្លងកាត់ទន្លេមេគង្គស្ថិតនៅក្នុងភូមិសាស្ត្រក្រុងកំពង់ចាមទីរួមខេត្តកំពង់ចាមចំពោះឈ្មោះស្ពានគីសូណាគឺជាភាសាជប៉ុនបើប្រែជាភាសាខ្មែរថាចងចិត្តការដាក់ឈ្មោះបែបនេះគឺក្នុងគោលបំណងចងចិត្តប្រជាជនកម្ពុជានិងប្រជាជនជប៉ុនឲ្យកាន់តែស្អិតរមួតស្ពាននេះគឺមានប្រវែង 1,500 ម៉ែត្របានបើកសម្ពោធឲ្យប្រើប្រាស់ក្នុងឆ្នាំ2001ហើយក៏ជាស្ពានទី1ដំបូងគេបំផុតដែលសាងសង់ឆ្លងកាត់ទន្លេមេគង្គនៅក្នុងប្រទេសកម្ពុជាការសាងសង់ស្ពាននេះបានចំណាយទឹកប្រាក់ប្រហែលជាង56លានដុល្លារសហរដ្ឋអាមេរិកដែលជាជំនួយឥតចំណងពីរាជរដ្ឋាភិបាលក្នុងអាណត្តិអាយដាមហូរីណូអ៊ីជីហ៊ីដេហ៊ីសាជាអគ្គរដ្ឋទូតជប៉ុនប្រចាំនៅប្រទេសកម្ពុជាស្ពាននេះធ្លាប់ទទួលចំណាត់ថ្នាក់ជាស្ពានវែងជាងគេបង្អស់នៅក្នុងកម្ពុជារហូតដល់ឆ្នាំ2002ជាឆ្នាំដែលស្ពានកម្ពុជាថៃត្រូវបានកសាងនៅខេត្តកោះកុងដែលមានប្រវែង 1,900 ម៉ែត្រស្ពានគីសូណាបានតភ្ជាប់តំបន់ភាគខាងកើតនិងភាគខាងលិចប្រទេសកម្ពុជាតាមផ្លូវគោកជាលើកដំបូងការសាងសង់ស្ពាននេះបានចាប់ផ្ដើមនៅក្នុងឆ្នាំ1999ហើយបានចំណាយរយៈពេល3ឆ្នាំទើបធ្វើរួចជាស្ថាពរមានមនុស្សប្រមាណជាង 10,000 នាក់បានចូលរួមក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ស្ពាននេះចាអរគុណច្រើនបងប្អូនអរគុណឥឡូវបងប្អូនអរគុណចូលទៅមើលគម្រោងម៉ារីសា3របស់យើងចាដែលមានទីតាំងជាប់នឹងកូស្ពានគីសូណាទន្លេបិតត្រង់ម្ខាងខេត្តកំពង់ចាមអរគុណច្រើនបងប្អូនតែល្វែងម៉ារីសាផ្ទះដ៏ល្អបំផុតនៅក្រុងកំពង់ចាម